ក្រុមហ៊ុនយាក់ថៃកំពុងត្រៀមបើកហាងលក់ទំនិញរបស់ខ្លួនចំនួន700កន្លែងនៅកម្ពុជាក្រុមហ៊ុន CPL ដែលបានចុះបញ្ជីនៅថៃបានប្រកាសអំពីផែនការបើកហាងលក់ទំនិញខ្នាតតូចចំនួន700កន្លែងនៅកម្ពុជានេះបើយោងតាមរបាយការណ៍របស់ផ្សារមូលបត្រថៃបានចេញផ្សាយកាលពីម្សិលមិញក្រុមហ៊ុនយាក់ថៃបាននិយាយថាបច្ចុប្បន្នក្រុមហ៊ុនកំពុងចរចាលើកិច្ចព្រមព្រៀងទិញសិទ្ធិដែលនឹងនាំយកហាងទំនិញ 7-Eleven មកកាន់កម្ពុជារបាយការណ៍របស់ក្រុមហ៊ុនវិនិយោគទុនថៃ IV Global Security បានឲ្យដឹងថាក្រុមហ៊ុន CPL កំពុងរងចាំការពន្លឿនកិច្ចព្រមព្រៀងពាណិជ្ជកម្មមេដើម្បីបើកហាងនៅឡាវនិងកម្ពុជារបាយការណ៍ដដែលនេះបានឲ្យដឹងថាផ្អែកតាមការស្ទង់មតិទីផ្សារនិងការប៉ាន់ប្រមាណបាក់ថមរបស់ក្រុមហ៊ុនគឺយើងនឹងបើកហាងនេះឲ្យបានចំនួន700កន្លែងនៅកម្ពុជានិងចំនួន500កន្លែងនៅឡាវគ្រោងនឹងបើកនៅពេលខាងមុខនេះតម្លៃភាគហ៊ុននៃក្រុមហ៊ុនបានកើនឡើង 0.82 ដុល្លារកាលពីម្សិលមិញបន្ទាប់ពីសេចក្តីប្រកាសនេះក្រុមហ៊ុន CP ទាំងអស់ដំណើរការហាងទំនិញ 11,000 កន្លែងក្រោមស្លាកយីហោ 7-Eleven នៅប្រទេសថៃដែលមានអតិថិជនជាមធ្យម 11.8 លាននាក់ជារៀងរាល់ថ្ងៃក្រុមហ៊ុននេះទទួលបានសិទ្ធិផ្តាច់មុខពីក្រុមហ៊ុន 7-Eleven INC នៅសហរដ្ឋអាមេរិកក្រោមកិច្ចព្រមព្រៀងអាជ្ញាប័ណ្ណប្រចាំតំបន់កាលពីឆ្នាំ1989ក្រុមហ៊ុនមេនេះគឺជាក្រុមហ៊ុនដែលមានតម្លៃ 63,000 លានដុល្លារនេះបើយោងតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជាដែលបានចេញផ្សាយការពីឆ្នាំនេះឲ្យបានដឹងថាប្រទេសថៃជាប់ចំណាត់ថ្នាក់លេខ5ក្នុងចំណោមប្រទេសទាំង5ដែលវិនិយោគផ្ទាល់ពីបរទេសចូលមកកម្ពុជាបន្ទាប់ពីប្រកាសនាំចូលនៅហាង 7-Eleven មកកាន់កម្ពុជាប្រទេសថៃបានជាប់ចំណាត់ថ្នាក់ទី5ភ្លាមបន្ទាប់ពីប្រទេសជប៉ុន